ដើម្បីមានភាពងាយស្រួលក្នុងការទទួលបានព័ត៌មានកាន់តែឆាប់រហ័សនិងច្បាស់លាស់ពីបរិយាកាសពេញហួតលោកអ្នកអាចតាក់ទងមកកាន់សហការីយើងខ្ញុំតាមរយៈបណ្ដាញសង្គមផ្លូវការដែលមានដូចជាទំព័រ Facebook បរិយាកាសពេញហួតដែលមានសញ្ញាទៀងតបខៀវ Channel Telegram បរិយាកាសពេញហួតដែលមានសញ្ញាទៀងតបខៀវ YouTube បរិយាកាសពេញហួតTikTok បរិយាកាសពេញហួតឬទាញយកកម្មវិធីទូរស័ព្ទដៃពេញហួត Mobile នៅក្នុង App Store ឬ Play Store ក្រៅពីនេះលោកអ្នកអាចតាក់ទងមកកាន់លេខទូរស័ព្ទ016 5996 7889ឬ017 5996 7889ឬអញ្ជើញមកសាកសួរព័ត៌មានដោយផ្ទាល់នៅការិយាល័យលោកផ្ទះបរិយាកាសពេញហួតដែលមានទីតាំងនៅបណ្ដោយផ្លូវជាតិលេខ1ខណ្ឌច្បារអំពៅរាជធានីភ្នំពេញយើងខ្ញុំនៅរងចាំស្វាគមន៍និងផ្ដល់ព័ត៌មានជូនលោកអ្នកដោយក្តីរីករាយ